ចំណាយសម្រាប់ម៉ានចឹងហើយនឹងគេនិយាយថាម៉ូតូមួយគ្រឿងហ្នឹងមានតម្លៃ$32,000បើសិនជាសញ្ញាហ្នឹងសំបាន60%នៃថ្លៃម៉ូតូនោះតើគាត់សំតើនឹងខ្វះគាត់នឹងខ្វះប្រាក់ប្រហែល$ទៀតចង់ន័យថាចាម៉ូតូហ្នឹងមានតម្លៃ32,000ហើយគាត់ទៅតែសំបាន60%នៃថ្លៃម៉ូតូហ្នឹងឯងចឹងគាត់នឹងខ្វះប៉ុន្មានភាគរយទៀត40%យើងធ្វើមិនដឹងថា40%គេនិយាយថា32,000ហ្នឹងថ្លៃម៉ូតូសរុបចឹងយើងយកថ្លៃម៉ូតូសរុបហ្នឹងដកជាមួយនឹង60%ដែលគាត់សល់បានមកវាបាន40%ហើយតែមកយើងបានស្មើម៉ានដៃយើងបាន$32,000ហ្នឹងស្មើនឹង100%ហើយយើងតាំងអិចស្មើនឹង40%ឥឡូវយើងបានស្មើម៉ាន$32,000លើអិចស្មើនឹង100%លើ40ចឹងកន្លែងនេះយើងសម្រួល0ថា1នៅសល់10លើ4ចឹងកន្លែងនេះយើងទាញមកបាន10អិចស្មើនឹងអានេះយើងគុណខ្វាយណាអានេះគេហៅសម្រាប់ម៉ានអីគេសម្រាប់ម៉ានស្រោបចាអានេះយើងគុណខ្វាយតើនេះបាន10ហើយនេះបាន10អិចអានេះគុណទៅបាន32,000គុណនឹង4មកយើងគុណទៅបាន12,800អញ្ចឹងនាំឲ្យអិចបើយើងស្មើនឹង12,800ចែកនឹង10ហើយនេះយើងកាត់0ចោល1នៅសល់12,800ចឹងអិចបើយើងនៅសល់12,800ដូចនេះគាត់នឹងខ្វះប្រាក់12,800បានន័យថាចឹងប្រាក់សរុបគាត់ម៉ូតូតម្លៃគ្រឿងហ្នឹង32,000អញ្ចឹងគាត់សំបាន60%នៅខ្វះ40%ទៀតនៅខ្វះ$12,800ទៀតបាត់ទិញម៉ូតូនឹងបានយល់អត់